ទៅលើស្ថានភាពនៅសមុទ្រចិនខាងត្បូងសម្រាប់យើងយើងមិនមែនជាភាគីនៅក្នុងការទាមទារអធិបតេយ្យភាពនៅក្នុងសមុទ្រចិនខាងត្បូងទេហើយយើងប្រកាន់យកជំហរអព្យាក្រឹតទៅលើបញ្ហានេះយើងមើលឃើញពីសារៈសំខាន់ដែលសមុទ្រចិនខាងត្បូងបន្តជាសមុទ្រដែលសន្តិភាពស្ថិរភាពកិច្ចសហប្រកាសនឹងការរីកចម្រើនដែលមើលឃើញពីសារៈសំខាន់នៃសមុទ្រមួយនេះក្នុងការដើរតួនាទីជំរុញពាណិជ្ជកម្មតំបន់និងសកលលោកយើងក៏មើលឃើញពីភាពចាំបាច់នៃការធ្វើការជាមួយគ្នាដើម្បីកសាងការជឿជាក់ទំនុកចិត្តតាមរយៈការស្វែងរកអ្វីដែលយើងអាចសហការជាមួយគ្នាបានឧទាហរណ៍ពាក់ព័ន្ធជាមួយនឹងបរិស្ថានពាក់ព័ន្ធជាមួយនឹងលំហសមុទ្រដែលជាវេទិកាក៏ដូចជាការផ្តល់ឱកាសសម្រាប់ឲ្យភាគីពាក់ព័ន្ធទាំងអស់នោះអាចលើកកម្ពស់ការជឿជាក់គ្នាទំនុកចិត្តគ្នាទៅវិញទៅមកយើងសង្កត់ធ្ងន់ទៅលើការអនុវត្តឲ្យបានពេញលេញនិងប្រកបដោយប្រសិទ្ធភាព DOC ហើយសម្រាប់យើងគឺយើងត្រៀមខ្លួនជាស្រេចហើយដើម្បីធ្វើការជាមួយនឹងបណ្ដាប្រទេសអាស៊ានហើយនឹងចិនដើម្បីសម្រេចឲ្យបាននៅការចរចា COC តាមពិតទៅនៅកិច្ចប្រជុំនៅឡាវគឺខ្ញុំគិតថាវាជាការចង់បានទាំងអស់គ្នាដើម្បីធ្វើការយ៉ាងណាឲ្យបានសិទ្ធិប្រមួតដើម្បីជំរុញការចរចា COC ឲ្យបានបញ្ចប់ឲ្យបានលឿនតាមដែលអាចធ្វើបានហើយទាំងអស់នេះគឺជាការតាំងចិត្តរបស់ភាគីពាក់ព័ន្ធទាំងអស់ដូច្នេះកម្ពុជាក្នុងនាមជាសមាជិកអាស៊ានមួយអ្វីតែយើងមិនមែនជារដ្ឋទៀមទាអធិបតេយ្យគឺយើងត្រៀមខ្លួនជាស្រេចដើម្បីចូលរួមចំណែកយកអភិវឌ្ឍភាពនៅក្នុងការជំរុញការចរចាមួយនេះតាមពិតទៅតាំងពីពេលដែលយើងចូលអាស៊ានមកគឺកម្ពុជាតែងតែដើរតួនាទីប្រកបដោយការស្ថាបនាពាក់ព័ន្ធជាមួយរឿងនេះនៅក្នុងឆ្នាំ2002នៅពេលដែលយើងធ្វើជាប្រធានអាស៊ានគឺជាពេលដែលដាក់ឲ្យមានការអនុម័តទៅលើ DOC ដែរនៅពេលដែលយើងធ្វើជាប្រធានម្ដងទៀតក្នុងឆ្នាំ2022យើងបានរៀបចំឲ្យមានសេចក្តីថ្លែងការណ៍ដើម្បីរំលឹកខួប20ឆ្នាំនៃឯកសារដ៏មានសារៈសំខាន់មួយនេះដែលឯកសារមួយនេះបន្តដើរតួនាទីក្នុងការជួយលើកកម្ពស់ក៏ដូចជាការរក្សាសន្តិភាពស្ថិរភាពហើយនិងការអភិវឌ្ឍក្នុងសមុទ្រចិនខាងត្បូងផងដែរធូនីគីកាណាឌីយ៉ាដៃគូហេរ៉ាញ់វត្ថុជាទីទុកចិត្តរបស់លោកអ្នកពីស្ថានភាសាចិនសារព័ត៌មានភាសាចិនរបស់កម្ពុជាទំនាក់ទំនងផ្សាយ0706633070 0692222 69